បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើតម្រុយពេលព្រឹកបន្តិចណាបងប្អូនដោយសារតែតំណេតម៉ោងនេះបងប្អូនអើយខ្ញុំឥឡូវខ្ញុំនិយាយថាបើថ្ងៃត្មងតំណេបងប្អូនចាប់ពីម៉ោង12ដល់អីគឺដេកតំណេរហូតតែបើថាអាពេលព្រឹកហ្នឹងគឺការងារច្រើនបងប្អូនការងារច្រើនណាជូនទៅក៏លយដល់ម៉ោងថ្ងៃអីចឹងណាបងប្អូនវាការងារយ៉ាងវាច្រើនលយដល់ម៉ោងមិន10ជាងទៅគឺផុតម៉ោងឡាយគឺលែងចង់ឡាយបណ្ដោយអានេះគឺមកជួបគ្នានៅពេលព្រឹកបន្តិចបងប្អូនអរគ្នាធ្វើចិត្តស្អិតទ្រង់ឆ្នោតម្សិលមិញបងប្អូនណាឆ្នោតម្សិលមិញលេខចាប់បានខ្ទង់ហើយដាក់មិនត្រូវខ្ញុំស្ដាយមែនតើបងប្អូនស្ដាយខ្ញុំចង់ឲ្យបងប្អូននៅឆាតមកទិញសេវាខ្ញុំហ្នឹងគឺបានត្រូវបានលុយចាយចូលឆ្នាំប៉ុន្តែខ្ញុំអ្វីដែលស្ដាយបំផុតគឺអាថ្ងៃនោះបងប្អូនណាពេលយប់អាចចេញ9 16ហ្នឹងបងប្អូនណាលេខអ្នកដែលត្រូវគឺត្រូវសឹងថាត្រូវឲ្យលេងឆាតមកសុំខ្ញុំបណ្ដោយបងប្អូនគឺគាត់ទុកលុយចាយចូលឆ្នាំលេងមិនលេងទៀតបណ្ដោយហើយអ្នកដែលតាមសុំរហូតសុំរហូតដល់ពេលខ្ញុំខូចអាឆា account Facebook មួយនោះពួកគាត់អត់ដឹងថាខ្ញុំដាក់លេខតែអីហើយអត់បានមកសុំខ្ញុំបើពួកគាត់ដឹងពួកគាត់ឆាតមកសុំនៅពេលយប់គាត់តាមសុំអ្នកខ្លះតាមសុំមែនតើតាមសុំតាមសុំដល់ពេលអត់បានត្រូវដល់ពេលឆ្នោតត្រូវពួកគាត់អត់បានសុំគាត់ស្ដាយមែនទែនហើយមកម្សិលមិញនេះធ្វើចម្រាញ់ដែរបងប្អូនអើយលេខមានខ្ទង់ទាំងអស់បងប្អូនចាំមើលខ្ញុំបង្ហាញឲ្យមើលគឺលេខមានខ្ទង់ទាំងអស់តែលេខចេះលោតមកឆ្លាស់គ្នា8 3 4ដើមបងប្អូនអើយហើយស៊ីទាំងអស់ហើយលេខសមាជិកខ្ញុំដាក់នេះហ៎បងប្អូនខ្ញុំដាក់38 39 58 59ហើយបងប្អូនឃើញវាមកតែ8សុតមកបើដូរតែពី81 8មកខ្ទង់មកគឺត្រូវទាំងសមាជិកត្រូវទាំងលេខសេវាបងប្អូនទោះបីជាមិនត្រូវត្រង់ក៏ត្រូវត្រឡប់ដែរក៏ប៉ុន្តែអត់បងប្អូនវាអត់ត្មងនេះបងប្អូនមើលទាំងអស់គ្នាខ្ញុំដាក់លេខសមាជិក58 59ហើយអា5នេះវាផុតទៅមុខបើសិនជាគេកាត់យកទាំង6ខ្ទង់គឺយើងត្រូវបាត់58 59បាទសួស្តីបងសួស្តីណាថ្ងៃនេះមកជួបគ្នានៅពេលព្រឹកបន្តិចជួយ share ណែមួយបងប្អូនណាដើម្បីមានអ្នកមើលច្រើនទេយើងឡាយនិយាយរៀងក្បោះក្បាយតិចដាក់58 59នេះលេខសេវា58 59អា5នេះបុកទៅផុតខ្ញុំឲ្យបងឯងឃើញខ្ញុំឲ្យបងឯងថាល្អ58ល្អខ្ទង់5ទាំង BC ហើយវាមកផុតទៅមុខបាត់គេអត់យកវានៅសល់ត្រ88ហើយអា39ជាងហ្នឹងវាបាំងអា8នេះទៀតកុំអីត្រូវហើយខ្ញុំដាក់លេខសមាជិក38 39 58 59មើលអាលេខរបស់យើងលេខ3លេខ5វាចេះនៅឆ្លាស់គ្នាអញ្ចឹងបងវាចេះនៅឆ្លាស់គ្នាបើវាមកទៅនេះក៏ត្រូវលេខសមាជិកត្រូវត្រឡប់ដែរហើយមកម្នេះមក39បាត់តែវាអត់ចេះនៅបាំងឯណាអស់លីងហើយ8អាខាងលើហ្នឹងឡើង3ដើមហើយហ្នឹងធ្លាក់មកនៅ3ក្រោមក្រោមទៀតខ្ញុំថាអូ8ទៅផុតហើយវាអត់ផុតចាពេលលេខដែលឯងដាក់នេះមកធ្លាក់ផុតតែជួលើជួលើហ្នឹងអត់ត្រូវដល់ពេលមកអញ្ចឹងវាមកទៀតសាំមែនបងប្អូនអើយហើយមកពេលយប់តាមទៀត8តែដាក់ឲ្យសមាជិកអូស8ខ្ញុំម្នាក់អូស8ដោយខ្ញុំដាក់ឲ្យសមាជិកអូស8ត្រូវបាន3ប៉ុស្តិ៍ដែរសមាជិក BCD ប៉ុន្តែលេខសេវាដាក់86 86 88តាម88ទៀតតាមលេខផែទៀតពួកអីមួយរយៈហ្នឹងវាមកទៅលេខផែនេះគេ99ហើយ11អញ្ចឹងហើយគិតថាបើមក88បើមក8ដាក់88ទៀត8ពីរដើមលេខ7អញ្ចឹងតែវានៅបាំងទៀតបាំងលេខ4ទៀតទៅ8 5 8 4នេះណាអើយដល់កហ្មងហើយ66ទៀតដាក់66ទៀតម្សិលមិញសយមែនតើបងប្អូនจะខំថាថ្ងៃនេះនឹងបានវិញចុះហ្នឹងហើយវាត្រូវមួយថ្ងៃខុសមួយថ្ងៃក្បួនវាខ្លាចតែត្រូវពីថ្ងៃជាប់ជាប់គ្នាមិនបានបណ្ដោយអានេះខ្ញុំសេរីសរងឲ្យបងប្អូនបានត្រូវលេខត្រយមិនដឹងលេខសេវាមិនដឹងឲ្យដឹងថាត្រូវសេរីអត់ពួកអីលេខចាប់បាំងខ្ទង់ទាំងអស់ទៀតបងប្អូនថ្ងៃនេះខ្ញុំចាប់បាំងខ្ទង់ទាំងអស់ទៀតខ្ញុំមកធ្វើទៅពេលព្រឹកហ្នឹងពីព្រោះអីតម្រុយខ្ញុំខ្ញុំខ្ញុំបោកដកខ្ញុំធ្វើមួយយប់ហើយបងប្អូនខ្ញុំតាមឆ្នោតមកមួយយប់ហើយខ្ញុំប្រុងតែធ្វើដល់ពេលព្រឹកម៉ោង6 7បងប្អូនតែកន្លែងបងប្អូនខ្លះអត់ទាន់ភ្ញាក់ពីដេកអញ្ចឹងណាអត់ទាន់បាយកាទៀវអីហើយអត់ទាន់បានមើល live របស់ខ្ញុំបើតែខ្ញុំនិយាយទៅនេះខ្ញុំនិយាយថាបងប្អូនទោះជាបងប្អូនមើលមិនមើលក៏អត់អីដែរពួកខ្ញុំនិយាយឲ្យបងប្អូននឹងចូលមើលតាមក្រោយណានេះខ្ញុំចាប់ខ្ទង់បានទាំងអស់បងប្អូនប៉ុន្តែលោតចូលមិនចូលមិនដឹងទេខ្ញុំប្រាប់បងប្អូននេះគឺខ្ញុំសេរីឲ្យលេខបានត្រូវទាំងអស់ប៉ុន្តែខ្ញុំចាប់លេខធំបានលេខតូចបានបានមិនដឹងខ្ញុំមិនចាប់បានក្បាលខុសកតុយណាអត់ចាប់បានកតុយខុសក្បាលម៉ោង4កន្លះគឺយើងចាប់យកកតុយ9កតុយ8 តុយ9តុយ8វាមក88យើងដាក់58មក88យើងដាក់59 39វាមក89 89ដល់ទាំងអស់ហើយមកពេលយប់យើងចាប់បានខ្ទង់8យក8ដែរទៅចាប់ខុសកតុយដាក់88 86វាមក85 84មកសិលមិញបាត់ដឹងយ៉ាងម៉េចបងប្អូនលេខខ្ញុំថាมันកិច្ចមិនរួចទេហើយឆ្នោតតែចេញក្បួនហ្នឹងគឺកិច្ចមិនរួចពីក្បួនខ្ញុំទេបងប្អូនណាអានេះវារៀបរៀបផងបូកដកផងលេខវាធ្វើអញ្ចឹងប៉ុន្តែមិនរួចមិនរួចទេបងប្អូនមិនរួចមិនរួចពីខ្ញុំទេខ្ញុំហ៊ានថាថាមិនរួចពីខ្ញុំបងប្អូនគឺដឹងតែគឺដឹងតែចំហើយខ្ញុំធ្វើលេខតម្រុយខ្ញុំដាក់រីរងបងប្អូនណាខ្ញុំដាក់លេខរីរងកិច្ចតែពីលេខស្វាមកគឺចំលេខតម្រុយបងប្អូនផ្ទុះបងបណ្ដោយតែបើថាកិច្ចពីលេខតម្រុយនេះគឺចូលលេខសេវាផ្ទុះបងទៀតហើយខ្ញុំអាពេលយប់នោះណាបងប្អូនអាថ្ងៃដែលចូល16 6អ15ហើយនឹង65ហ្នឹងក៏ខ្ញុំបានត្រូវដែរបងប្អូនតែខ្ញុំត្រូវបាន10000ទេបងប្អូនណាគឺចាក់5 5000ពួកអស់លុយចង់អស់លុយចាយបងប្អូនហើយតាមមករហូតហើយលេខក៏មិននឹកស្មានថាវាល្អអញ្ចឹងដែរបើដឹងតែនឹកស្មានល្អហ្នឹងលក់ម៉ូតូលក់អីទិញទិញឯងហើយទិញម៉ូតូថ្មីបណ្ដោយនេះអាលេខ16ហើយ10 15ហើយនឹង65នេះពួកអីលេខខ្ញុំគិតថាប្រហែលថ្ងៃមុនវាចេញអាលេខតាមចេញលេខម៉ោង10ម៉ោង10កន្លះណាបងប្អូននេះលេខម៉ោង10កន្លះសុទ្ធបងប្អូនណា65 6 9 65នេះមកថ្ងៃនោះចេញម៉ោង10កន្លះគឺលេខហ្នឹងខ្ញុំបង្ហាញឲ្យបងប្អូនមើលហ្នឹងគឺវាចេញលេខហ្នឹងដែលខ្ញុំឡាយឲ្យខ្ញុំបង្ហាញមើលទៅវាចេញ20គុត25 65ហើយនឹង965ហ្នឹងប៉ុន្តែខ្ញុំអត់យក965បងប្អូនខ្ញុំអត់យកលេខធំព្រោះខ្ញុំគិតថាលេខ65 56ហ្នឹងខ្ញុំតាមឲ្យបងប្អូនចាក់ម៉ោង10កន្លះម៉ោង1កន្លះទៅវាទៅចេញម៉ោង10កន្លះហើយខ្ញុំក៏មានចិត្តគិតថាឆ្នោតថ្ងៃហ្នឹងវាមកខ្ទង់10ហើយខ្ញុំសេរី15 16ខ្ញុំក៏នឹកឃើញអា65ហ្នឹងខ្ញុំដាក់65ទៅហើយនៅ9 16ព្រោះខ្ញុំស្រឡាញ់អា16 15ដែរខ្ញុំដាក់ខ្ញុំចាប់ខ្ញុំខ្ញុំដឹងថាលេខ9 3ដាវាលោតមកម្ដើមទៀតហើយខ្ញុំក៏អានេះការគិតបងប្អូនហ្នឹងមិនបានបូកដកទេដល់ទៅវាមកដូចចិត្តមែន9 16ណាវាទៅត្រូវវាចេញប៉ុស្ A ហើយនឹងចេញលេខតូចលេខធំប៉ុស្ A ខ្ញុំថាអស់ហើយលេខហ្នឹងអត់មានត្រូវទៀតទេខ្ញុំថាសយវាសង្ឃឹមអីទៀតបងប្អូនវាចេញប៉ុស្ A ទាំងលេខតូចទាំងលេខធំ15ហើយនឹង9 16ត្រង់ភ្លឹងអត់សូវច្បាស់នេះវាចេញត្រង់ភ្លឹងដល់ពេលវាមាននេះណាវានៅប៉ុស្ BCD ទៀតបាន10000 10000យកមកចាក់មកសិលមិញអីផងអស់ច្រើនណាស់បងប្អូនមិញចាក់អស់ច្រើនម៉ោង1អត់លេងទេលេងម៉ោង4ហើយម៉ោង6ម៉ោង4លេងមួយលេខ10000ដែរយើងលេងទប់ទប់មួយលេខ10000 58 59 38 39ហើយនឹង5ហើយនឹង8 59គុណចាក់ហើយចាក់គុណទៀតម៉ោង4កន្លះមានណាវាវាមកបាំងមួយលេខមួយលេខឡើងធ្វើយើងងងឹតមុខហ្មងដល់កពូនមុខមកម៉ោង6ម៉ោង6បុក88ហើយ86 66ខ្លាំងជាងគេបងប្អូនម្សិលមិញលេខស្វាម៉ោង6កន្លះបុក66ខ្លាំងជាងគេហើយ166បុកខ្លាំងលេខ50000បងប្អូនសំលេខ50000ហើយបុកអា66ហ្នឹងប៉ុស្ C ហើយនឹង166ហ្នឹងបុកប៉ុស្ B គ្រាន់តែពីរលេខលេខតូចលេខធំហ្នឹងគឺអស់100,000បងប្អូនហើយមករងអា88 86ហ្នឹងទៀតដឹងតែឆ្នោតមកខ្ទង់8ហើយអត់អូសទេ8ខ្លាចអស់លុយច្រើនប៉ែមែនចង់បុកបដ ாய் មួយលេខ10000មួយលេខ20000ដល់ឲ្យបានច្រើនលុយដល់ពេលឆ្នោតចេញហើយខឹងខ្លួនឯងបងប្អូនខឹងខ្លួនឯងមែនតើបើតាអូសតាខ្ទង់មួយលេខតា2000ក៏3000ទៅបានដើមចាក់តទៀតយ៉ាងស្រួលតែចិត្តយើងវាលោភលោភដឹងតែឆ្នោតមក8ហើយដឹងតែឆ្នោតមក8ហើយអត់លេងអូស8ទៀតហើយអស់លុយច្រើនតែចាក់តាខ្ទង់លេខត្រង់ត្រង់86 88តបុក66ណានោះកុំឲ្យតែមាន6មក62ប៉ុស្ A មួយផុតនឹងមកអត់មាន6មានអីលីងទៅសយទៅសយមិនស្មិញគឺសយថ្ងៃនេះគឺសងសឹកវិញបងប្អូនណានេះលេខខ្ញុំចាប់បានបងប្អូនមានខ្ទង់ទាំងអស់នៅក្នុងថ្ងៃនេះអីយពឹកដៃឆ្នាំនេះបងប្អូនកតុយខ្ញុំគិតថាថាជា9ទៀតលេខខ្ញុំស្ដាយតែខ្ញុំចាប់លេខនេះខ្ញុំចោលលេខ2បងប្អូនណាចោលលេខ2ឡើងតែមក29ហ្នឹងហើយបងប្អូនណានិយាយតិចទៅរៀងតែនិយាយតិចស្អកកតបានហូបអីផងបងប្អូនតបានហូបអីម៉ាត់ផងហើយ Facebook ភីនេះប្រហែលជាខ្ញុំតិចទៀតប្រហែលជាខ្ញុំតាំងរូបពិតបងប្អូនប្រហែលជាតាំងរូបពិតបើយើងតាំងរូបពិតទៅប្រហែលជាវាអត់សូវមហានិភ័យរឿងការខូចពីព្រោះអីឃើញគ្រូដែលគេតាំងរូបពិតពិតវាលេងបានយូរបងប្អូនយើងអត់ដាក់តាំងរូបពិតរូបអីអញ្ចឹងវាអាចនឹងងាយខូចងាយអីចឹងណាថាជាតាំងរូបពិតហើយមុខអាក្រក់អីក៏តាំងដែរបងប្អូនមុខអាក្រក់មុខដូចកែបមុខដូចកចាញ់ជែកណាក៏ត្រូវតាំងដែរឲ្យតែតាំងរូបពិតឲ្យ Facebook វាឃើញទេតែយើងតាំងរូបពិតវាថាជាអត់ខ្លែងបន្លំទេព្រោះយើងដាក់រូបពិតតាក់សញ្ញាណពិតបើយើងដាក់អត់ដាក់រូបពិតគឺវាថាយើងខ្លាញ់បន្លំចេះចុះទៅចេះអាសាខូចបើខូចមួយនេះប្រហែលជាទិញ page មួយទៀតហើយប្រហែលជាតាំងរូបពិតបងប្អូនណាប្រហែលជាតាំងរូបពិតអត់សូវមានអ្នកចូលមើលបងប្អូនរត់ធ្វើតម្រុយអត់កើតទេព្រោះខ្ញុំខ្លាចតែនិយាយទៅមុខហើយពួកគាត់ចូលមើលព្រឹបព្រឹបព្រឹបមានអ្នក comment សួរទៅពិបាកនិយាយសារក្រោយវិញបងប្អូនហើយវីដេអូនេះប្រហែលខ្ញុំទាញយកទៅផុសក្នុង YouTube ទៀតអាកាលមុនខ្ញុំផុសក្នុង YouTube តម្រុយយើងថ្ងៃមុននេះគឺ43បងប្អូនម៉ោង4កន្លះហើយបានទង40 43ហើយដល់ពេលមកពេលយប់អត់ត្រូវទេ48 84វាទៅតែមកយប់មិញណា48 84ទៅតែមកយប់មិញហើយនៅក្នុងថ្ងៃនេះបងប្អូនយកទៅចាក់ទៅណាបានលុយចាយចូលឆ្នាំទាំងអស់គ្នាដូចខ្ញុំនិយាយមិញអញ្ចឹងខ្ញុំអត់ចង់និយាយសារក្រោយទៀតទេដោយថាខ្ញុំនិយាយថាលេខបើគិតពីលេខតម្រុយថ្ងៃនេះគឺលេខសមាជិកលេខសេវាគឺបុកផ្ទុះបងហើយតែបើថាផុតពីលេខសមាជិកហើយលេខសេវាគឺចូលលេខតម្រុយនេះទុះបងដូចគ្នាបងប្អូនហើយលេខខ្ញុំដាក់ឲ្យអត់ឲ្យជាន់គ្នាទេបងប្អូនណាថ្ងៃនេះខ្ញុំដាក់ឲ្យជាន់គ្នាទេគឺខ្ញុំដាក់មិនឲ្យជាន់គ្នាបងប្អូនមិនឲ្យជាន់គ្នាទេលេខមានខ្ទង់ក្នុងនេះប៉ុន្តែចាប់ខ្ទង់ខុសគ្នាមិនឲ្យជាន់គ្នាទេហើយលេខខ្ញុំស្រឡាញ់គឺខ្ញុំកំណត់ទុកឲ្យអស់ហើយបងប្អូនណាខ្ញុំធ្វើចេះប៉ុន្តែលេខដែលខ្ញុំស្រឡាញ់គឺខ្ញុំកំណត់ទុកឲ្យអស់ហើយប៉ុន្តែខ្ទង់ខ្ញុំចង់ដាក់ឲ្យខ្ទង់បងប្អូនឲ្យត្រូវខ្ទង់មកខ្ទង់ខ្ញុំមិនទាន់ចាប់ទេបងប្អូនចាំមើលអ្នកមើលបាន10នាក់អីសិនបងប្អូនទើបតែ3នាក់បាត់ពេលព្រឹកចឹងពួកគាត់ឈិនតែរវល់រវល់ដូចតែគ្នាហ្នឹងបងប្អូនណាប៉ុន្តែគាត់ថាថ្ងៃនេះខ្ញុំត្រូវតែឆ្លៀតពីព្រោះអីខ្ញុំឆ្លៀតពួកអីម៉ោងនេះខ្ញុំមិនទាន់តនេបន្តិចបើខ្ញុំរវល់តិចទៀតគឺខ្ញុំរវល់តនេដល់ម៉ោង10ឯណាបងប្អូនគឺផុតម៉ោងឡាយអញ្ចឹងណាគឺផុតម៉ោងឡាយផុតម៉ោងឡាយគឺពិបាកគឺឡាយអត់កើតទេជិលចង់ឡាយបណ្ដោយដល់អញ្ចឹងទៅឆ្លៀតពេលព្រឹកធ្វើគឺខ្ញុំអត់កំណត់ឲ្យបងប្អូនសមាជិកអីណាកើតទេដោយសារតែខ្ញុំតនេម៉ោងណាខ្ញុំធ្វើម៉ោងនោះអាចកំណត់ថាម៉ោងខ្ញុំត្រូវតែឡាយម៉ោង10កន្លះខ្ញុំត្រូវតែឡាយម៉ោង10ខ្ញុំត្រូវតែឡាយម៉ោង9ជារៀងប្រចាំឯងគឺធ្វើមិនបានទេសម្រាប់ account page ហ្នឹងបើយើងធ្វើអញ្ចឹងក៏វាល្អដែរវារីកអីចឹងណាបងប្អូនប៉ុន្តែយល់ពេលវេលាទៀងទាត់អត់បានបងប្អូនគឺទៀងទាត់អត់បានទេអញ្ចឹងឲ្យតឆ្លៀតតនេម៉ោងណាធ្វើម៉ោងហ្នឹងបើម៉ោង10បងប្អូននេះអាចខ្ញុំអាចធ្វើបានគឺខ្ញុំធ្វើអញ្ចឹងណានេះតម្រុយយើងបងប្អូនណាតម្រុយយើងសម្រាប់ថ្ងៃទី9ថ្ងៃទី9ខែ4ខ្ញុំទៅសេបងប្អូនឃើញខាងលើនេះបណ្ដោយទេម្សិលមិញថ្ងៃទី8ឆ្នោតមក8ពេញមួយថ្ងៃបងប្អូនណាម៉ោង4ម៉ោង6គឺមកសុទ្ធតែ8ថ្ងៃនេះទី9ទេឆ្នោតមក9ទាំងតិចមកឆ្នោតមក9ទាំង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 អស់ទៀតទៅបងប្អូនណាវាមកថ្ងៃនេះទី9ខែ4ណា2025ថ្ងៃទី9ខែ4 2025តម្រុយឆ្នោតវៀតណាមបងប្អូនគឺអាចផ្សងបានពីបើខ្ញុំដាក់ម៉ោងនេះធ្វើពេលនេះបងប្អូនអាចផ្សងបានម៉ោង10កន្លះគឺបងប្អូនអាចលេងបានឆ្នោតវៀតណាមណាបើឆ្នោតខ្មែរបងប្អូនអាចលេងបានលេខ160ហើយនិង16ឆ្នោតខ្មែរបងប្អូនណាខ្ញុំយកមិញខ្ញុំមើលឆ្នោតខ្មែរដែរម៉ោង10កន្លះហ្នឹងខ្ញុំមើលដែរខ្ញុំយកមិញខ្ញុំដែរមើលឆ្នោតណាអញ្ចឹងដល់ថាខ្ញុំម្សិលមិញស៊ីខ្ញុំពេញឲ្យងឹតមុខខ្ញុំកពុលមុខខ្ញុំបងប្អូនខ្ញុំកពុលមុខមែនតើខ្ញុំចង់ឈ្នះឆ្នោតខ្ញុំចង់ឈ្នះវាតែលេខវាចេញមកអញ្ចឹងអញ្ចឹងមិនបានខ្ញុំធ្វើមិនបានដល់ពេលយើងតាមដានយើងមើលទៅអានេះឆ្នោតខ្មែរបងប្អូនម៉ោង10កន្លះឆ្នោតខ្មែរខ្ញុំចង់ឈ្នះវាខ្ញុំឆែកមើលគ្រប់ឆ្នោតខ្ញុំតាមដានមើលវាខ្ញុំថាបើខ្ញុំធ្វើនៅតែធ្វើមិនបានទេសមាជិកខ្ញុំពួកគាត់ចាក់មិនសូវបានអញ្ចឹងអាចនឹងបាត់បង់សមាជិកអស់ខ្លះហើយលេខសេវាក៏បកបើខ្ញុំដាក់ឲ្យពួកគាត់ចាក់អត់ចាក់អត់អញ្ចឹងពួកគាត់មានលុយណាចាក់ខ្ញុំក៏អត់មានលុយណាចាក់ដែរអញ្ចឹងឲ្យតាមធ្វើឲ្យបានបងប្អូនណាតាមធ្វើឲ្យបានឲ្យពួកគាត់ចាក់បានលុយបានលុយទៅ ក៏មិនដែលពួកគាត់ថាដាច់ចិត្តចោលយើងទេបងប្អូនណាទោះបីជាលេខតម្រុយទោះបីជាលេខ free តែបើលេខតម្រុយគឺអត់ទេបងប្អូនដាក់ត្រូវប្រហែលក៏អត់ដែលបានដែរតែបើថាលេខសេវាទោះបីជាខ្ញុំដាក់ទៅវាចេញត្រឡប់ឬក៏យើងដាក់លេខយើងអត់យកលេខសេវាយើងនិយាយថាយើងអត់យកសគុណពីលេខធំអញ្ចឹងណាទោះបីជាវាចេញលេខធំក៏បងប្អូនមានទឹកចិត្តឲ្យខ្លះដែរ4 50000 2 30000 10 10រៀលអីចឹងដែរមិនមែនថាអត់ប្រយោជន៍ទេអញ្ចឹងហើយយើងធ្វើហេតុអីក៏ធ្វើមិនបានបើលុយនៅតែនឹងឯងបងប្អូនណាបងប្អូនចាក់ត្រូវក៏បានលុយបងប្អូនទៅហើយក៏បានយើងខ្លះដែរមិនក៏យើងមិនធ្វើឲ្យបានធ្វើពេលខ្លះពិបាកប្រាប់ដែរបងប្អូនពិបាកប្រាប់ពេលខ្លះយើងធ្វើចង់ឲ្យតែបាននោះគឺសឹងតែថាចង់ឲ្យតែត្រូវគ្រប់តប៉ុសដូចអាគេដែលឃើញលទ្ធផលហើយគេសេតាមក្រោយចឹងចង់ឲ្យតែត្រូវគ្រប់តប៉ុសប៉ុន្តែធ្វើទៅវាភ្លាត់ដូចជាម្សិលមិញអីជាដើមបងប្អូនគេលេខមានខ្ទង់ទាំងអស់តែធ្វើមិនត្រូវថ្ងៃនេះសេរីយកឲ្យទាំងធំទាំងតូចមកវិញបងប្អូនសេរីយកឲ្យធំធំទាំងតូចមកវិញឲ្យបងប្អូនចាក់យកលុយចាយចូលឆ្នាំមកពេលបងប្អូនអត់ទឹកចិត្តពេលត្រូវធ្វើតម្រុយឲ្យត្រូវត្រូវយើងទៅដាក់មក20000 10000នេះបងប្អូនអាហ្នឹងមកអាហ្នឹងគេហៅថាលុយកាទៀវកាហ្វេមានកម្លាំងចិត្តមានកម្លាំងធ្វើទៀតតែបើចឹងហើយបើបងប្អូនអត់នេះគឺហ្នឹងហើយមួយថ្ងៃខានមួយថ្ងៃធ្វើមួយថ្ងៃខានមួយថ្ងៃហ្នឹងហើយបងប្អូនណាខានមួយថ្ងៃធ្វើមួយថ្ងៃទុកលេខឲ្យសមាជិកចាក់ខ្លះដែរបងប្អូនធ្វើរាល់ថ្ងៃពេកអស់ទៅលេខសមាជិកទៅធ្វើអាលេខផ្សេងគឺអត់កើតបើលេខតម្រុយអត់បានស្វាអីផងបើលេខសមាជិកគ្រាន់បានអីចឹងណាចឹងធ្វើមួយថ្ងៃខានមួយថ្ងៃបើចង់បានតម្រុយរាល់ថ្ងៃប្រចាំថ្ងៃបងប្អូនចូលជាសមាជិកទៅចូលជាសមាជិកគឺខ្ញុំថតអាកដាស់ហ្នឹងឲ្យរាល់ថ្ងៃទោះបីជាខ្ញុំអត់បានធ្វើតម្រុយផុសក៏ប៉ុន្តែក្បួនខ្ញុំគឺត្រូវតែមានបងប្អូនណាក្បួនខ្ញុំគឺត្រូវតែមានបងប្អូនចូលសមាជិកបងប្អូនយកអាលេខដែលខ្ញុំច្រើនតែផ្ញើទៅឲ្យផ្ទាំង QQ ហ្នឹងពីក្រោម QQ ហ្នឹងហើយយើងលោកគ្រូថាបងប្អូនថាគ្រូខ្ញុំចង់បានអាកដាស់ដែលលោកគ្រូធ្វើតម្រុយផងអាហ្នឹងខ្ញុំថតឲ្យបងប្អូនទៅផ្ញើហ្នឹងផងផ្ញើនេះផងបងប្អូនស្រឡាញ់អាលេខហ្នឹងចាក់លេខហ្នឹងស្រឡាញ់លេខនេះចាក់លេខនេះស្រឡាញ់អាឈុតកដាស់អញ្ចឹងណាហ្នឹងហើយបងប្អូនតោះអ្នកមើលជាង10នាក់យើងដល់ម៉ោងធ្វើតម្រុយហ៎បងប្អូនណាបងប្អូនណាមើលអត់ទាន់ចូលមើលពីដើមវិញទៅពុះមើលពីដើមវិញទៅខ្ញុំម្សិលថ្ងៃខ្យល់ចាប់ត្រូវឆ្នោតសบายចិត្តពេកមិនដែលបានត្រូវខានត្រូវមិនថាមិនដែលបានត្រូវខានត្រូវខានត្រូវឡើងសឹងថារសតពងបីអស់ហលីងវាខ្លួនអស់ហលីងបានត្រូវមកថ្ងៃនោះបានត្រូវបាន10000ទៅបានលុយនេះមកសบายចិត្តហើយសบายចិត្តនឹងត្រង់ថាយើងដាក់ឲ្យគេចូលច្រើនចាស់ដូចខ្ញុំនិយាយប្រាប់ពីដើមទីអញ្ចឹងអ្នកខ្លះពួកគាត់តាមចាក់ចាក់អត់លុយបងធនាគារអីលោកគ្រូខ្ញុំអត់មានលុយបងធនាគារទេដឹងគិតមិនទេបងគេច្រើនណាស់ហើយអស់លុយលីងកូនក៏ឈឺទៀតអីណាណីអញ្ចឹងណាដល់ទៅពេលគាត់ឆាតមកសុំឲ្យយប់នោះគាត់ថាងាប់រស់នឹងងាប់យប់ហ្នឹងឯងគាត់ថាចាក់លេខធំគាត់ចាក់ដឹងចាក់ម៉ានគាត់ចាក់ទាំងប៉ុស A ទាំងប៉ុសអីនោះដល់ទៅពេលចេញប៉ុស A ហើយចេញប៉ុស A ហើយថ្ងៃហ្នឹងចេញប៉ុស A ហើយនេះចេញប៉ុស A ហើយ9 16គាត់ថារងបានតែ2 2000លោកគ្រូតែបានយ៉ាងណាក៏បានអរគុណលោកគ្រូឯងដែររងបានតែ2 2000នេះប៉ុស A គាត់ថានៅ BCD សង្ឃឹមដល់លោកគ្រូថ្ងៃនេះថ្ងៃ9 16ណាថ្ងៃ9 16នេះគាត់ថារងបានតែ2 2000ទេចាក់គុណគាត់ថាស្ដាយណាស់លោកគ្រូអា BCD គាត់ចាក់គុណឡើង5000ហើយចាក់ត្រង់ទៀតគាត់ថាអញ្ចឹងណាចាក់ត្រង់ច្រើនហើយគាត់បង្ហាញกระดาษមកគាត់ប្រាប់គាត់ឆាតមកតាម Telegram អីចឹងណាតាមមកឆាតអ្នកខ្លះឆាតមកភេកថារងបានតែប៉ុស A ហ្នឹងបានតែ2 2000លេខធំខ្លះរងបាន1000អ្នកខ្លះរងបាន1000ទេមកចាក់ប៉ុសក្រមរកគុណស5000បើបានចេញប៉ុសក្រមទៅមកល្អគ្រូប៉ុណ្ណេះក៏គ្រាន់គាត់ថាបានប៉ុណ្ណឹងក៏គ្រាន់ដែរហើយលេខតូចគាត់ចាក់បាន2 2000ដែរគាត់រងប៉ុស A ហើយមកគាត់តាក់បុក BCD ច្រើនណាស់ដល់តែពេលគាត់និយាយហើយលោតវាមកលោតមក BCD គាត់លោតអញ្ចឹងមកទៀតមកអា9 16គឺមានន័យថាគាត់ត្រូវហើយហើយលេខតូចគាត់ត្រូវបានប៉ុន្មានយើងអត់ដឹងទេប៉ុន្តែគាត់ថាលេខធំគាត់គុណបាន5 5000គាត់ថាគុណ BCD ឡើងច្រើន5 5000គុណប៉ុស A ថា2000រងបានត្រូវគាត់ផងតែផ្ញើសេវាឲ្យយើងទៀតអាត្រូវប៉ុស A ហ្នឹងមិនតនឹងចេញប៉ុស BCD ណាគាត់ថាមិនឲ្យខាតគ្រូដល់ផ្ញើឲ្យលោកគ្រូហើយដល់ពេលវាមកអា BCD ទៀតដល់គាត់ត្រូវប៉ុន្មានគាត់ថាគាត់ត្រូវហើយគាត់នឹងឃើញលេខឆាតមកសុំខ្ញុំទៀតណាគាត់ថាបានលុយចាយចូលឆ្នាំហើយលោកគ្រូប៉ុន្តែអានេះទៅនឹងគាត់ខ្លាចចាញ់វិញបងប្អូនគាត់បានត្រូវហើយគាត់ខ្លាចចាញ់វិញ លេងមកសុំយើងដឹងត្រូវប្រហែលទៅគឺផ្សាមក50រៀលហ្នឹងបងដឹងត្រូវប្រហែលមកតែខ្ញុំសប្បាយចិត្តនឹងបានបងប្អូនត្រូវទៅបានលុយបងធនាគារទៅអីទៅហើយក៏បានឲ្យសេវាខ្ញុំច្រើនទៅគឺខ្ញុំសប្បាយចិត្តឲ្យត្រូវខ្លួនឯងផងសប្បាយចិត្តមកសិលមិញដេកលក់មួយថ្ងៃយប់ឡើងកុសខ្យល់បងប្អូននេះកុសខ្យល់ពេញខ្លួនក្រោកឡើងងឹតមុខជើងដេកលក់តែម៉ោង2ម៉ោង3ហ្នឹងបងប្អូនស្វាងចេះប្រយដេកមិនលក់តោះយើងតម្រុយឆ្នោតនិយាយតបែច្រើនហើយថ្ងៃនេះគឺខ្ញុំយកខ្ទង់50បងប្អូនណាម្សិលមិញខ្ញុំដាក់50ខ្ញុំដាក់50អត់មកម្សិលមិញណា50អត់មកថ្ងៃនេះគឺខ្ញុំយក50 50ហើយខ្ញុំយក0បងប្អូនណាគឺខ្ញុំយក0ណាយក50ហើយនឹង0បងប្អូនខ្ញុំយក50ហើយនឹង0ណាថ្ងៃទី8ចេញ78ដល់មួយថ្ងៃទី9វាមិនដែលមកកៅទេបងប្អូនឆ្នោតវាដេញយើងតែចឹងយើងតាមវាគឺវាមកអាភ្លាវយើងមិនតាមវាគឺវាមកត្រង់ថ្ងៃទី6ទី7ទីអីអត់មានទេថ្ងៃទី6អត់មានទេខ្ទង់6ថ្ងៃទី7អត់មានទេខ្ទង់7ណាដល់ថ្ងៃទី8វាមកខ្ទង់8ទាំង3ទាំង4ប៉ុស្តិ៍អញ្ចឹងបើថ្ងៃទី9បើមិន5ក៏9ដែរបងប្អូនបើមិន5ក៏0ដែរមិន9ទេខ្ញុំជឿថាវាមកអញ្ចឹងរហូតទេយើងចាប់យក5មុនបងប្អូនណាដូចជាឃើញស្រេច5ខាងលើនេះយើង53ណាឆ្មាស្រែកបាត់បងប្អូនឃើញតុង5ឆ្មាមកពីណាមកសេកឆ្មាមកពីណាឆ្មាញុំហ្នឹងឯងប៉ុន្តែដល់វាបាត់ពីយប់ពីថ្ងៃទៅតែឃើញមកពីណាណាសេក5 5គុតបងប្អូនណា5គុត53ណាហើយនឹង59យកកតុយ9ទៀតបងប្អូនថ្ងៃនេះយកកតុយ9ទៀតណាយកកតុយ9ទៀតយកទៅ9ទៀតណា0បងប្អូនខ្ញុំយក0ចេះយក0ពីដើមណា0ពីដើម03 09ឆ្នោតថ្ងៃនេះបើកិច្ចពីលេខ1នេះចូលលេខសមាជិកខ្ញុំគឺផ្ទុះបងបងប្អូនតែបើថាកិច្ចពីលេខសមាជិកមកខ្ញុំគឺចូលលេខនេះគឺចូលទាំងអស់បងប្អូនចាំពាក្យខ្ញុំហើយយកតែកត់ថតទុកទៅគឺបើសិនជាកិច្ចពីលេខសមាជិកខ្ញុំចូលលេខតម្រុយនេះគឺចូលទាំងអស់បងប្អូនទាំង53ទាំង59ទាំង53 59 03 09នេះ0បន្តែនេះគឺត្រូវទាំងអស់គឺត្រូវផ្ទុះបងប្អូនបើសិនជាកិច្ចពីលេខតម្រុយអស់លេខសមាជិកខ្ញុំមិនមែនថាឆ្នោតវាដឹងវាយើងដាក់អីវាកិច្ចទេបងប្អូនគឺមិនន័យថាបើសិនជាវាខុសពីអានងមកគឺវាចូលអានេះបងប្អូនគឺខ្ញុំលេខគឺខ្ញុំចាប់ចេញពីក្បួននឹងទាំងអស់នេះប៉ុន្តែគាត់ថាលេខខ្ញុំយក50 50បែងចែកជាពាក្យកណ្ដាលឧទាហរណ៍ថាលេខសមាជិកខ្ញុំយក9យក9យក7អីចឹងទៅហើយបើលេខតម្រុយខ្ញុំយក5យក0អញ្ចឹងបើវាកិច្ចពីខ្ទង់5ខ្ទង់9បើកិច្ចពីខ្ទង់5ខ្ទង់0គឺចូលលេខសមាជិកខ្ញុំ9ហើយ7ណាហើយបើវាចេញផុតពីអា7ហើយ9គឺវាមក0ហើយនឹង5គឺចូលលេខតម្រុយនេះហ្នឹងបងប្អូនគឺចូលច្រើនចូលផ្ទុះបងនោះខ្លះអញ្ចឹងមែនលោកគ្រូបើវាកិច្ចពីអាហ្នឹងគឺចំអញ្ចឹងបងប្អូនគឺចំច្រើនណាបងប្អូនចំច្រើនបងប្អូនគឺចំច្រើនអានេះបើសិនជានេះគឺចំច្រើនលេខអានេះគឺល្អកតុយលេខ3ហើយនិងលេខ9បងប្អូនកតុយកតុយលេខ9ខ្ញុំស្រឡាញ់គិតថាកតុយ9ម្សិលមិញមកកតុយ9ខ្ញុំគិតថានេះមកកតុយ9ទៀតហើយកតុយលេខ3លេខខ្ញុំគួរតែធ្វើដាក់23បងប្អូនណាខ្ញុំគួរតែដាក់23ម្ដងទៀតខ្ញុំថែមមកបងប្អូនណាលេខ4ខ្ទង់ទៅខ្ញុំថែមថ្ងៃនេះរៀងច្រើនតិចខ្ញុំថែមឲ្យ23 5គុត53 59 23ថែមនេះមួយទៀតបងប្អូនណាសុំថែមមួយទៀតលេខនេះគឺយើង4ខ្ទង់ហើយដាក់កុំឲ្យភ្លាត់បើបងប្អូនតាមចាក់តលេខត្រង់មិនបាច់ចាំតលេខខ្ទង់អូសក៏ទៅបានដែរណាតាមចាក់តលេខត្រង់មិនលេខទៅអូសក៏បានដែរលេខដែលខ្ញុំស្រឡាញ់ជាងគេបងប្អូនលេខសំខាន់ហ្នឹងបងប្អូនណាធ្វើតម្រុយនេះឲ្យបងប្អូនបានលុយចាយចូលឆ្នាំទាំងអស់គ្នាបងប្អូនតាមតម្រុយខ្ញុំបានលុយរហូតតើបងប្អូនណាដូចអត់សូវខាតដែរត្រូវតែម៉ោង4ត្រូវអីទៅបើមិនបានម៉ោង4ក៏បានម៉ោង6ទៅ ប៉ុន្តែមួយរយៈនេះគឺយើងល្អឈិនតែល្អម៉ោង4ម៉ោង4កន្លះបងប្អូនតាមលេខខ្ញុំបានលុយរហូតមានអីខាតបងប្អូនបងប្អូនតែមើលគេឡៃឲ្យជើងធូបដូចខ្ញុំនិយាយប្រាប់ចឹង5 10នាទី20នាទីកន្លះម៉ោងអីមិនតាន់អស់ជើងធូបផងហើយបងប្អូនបានលេខពីគេអត់ដឹងថាលេខយ៉ាងម៉េចដែរដឹងចាក់ត្រូវអត់បងប្អូនអ្នកខ្លះតាមដានមើលបានដែលត្រូវអត់មុខត្រែត្រូវហ្នឹងឯងបានតាមដានមើលឥឡូវបងប្អូនតាមដានតម្រុយខ្ញុំទៅនិយាយរឿងច្រើនបន្តិចតែប៉ុន្តែបងប្អូនបានលេខត្រូវយកទៅចាក់ណាលេខខ្ញុំស្រឡាញ់បងប្អូនតែខ្ញុំឡាយចឹងគេឡាយដែរឲ្យជើងធុកដែរបងប្អូនចាំមើលបើខ្ញុំឡាយចឹងដឹងគេឡាយឲ្យជើងធុកដែរបើខ្ញុំមិនថាត្រូវក៏គេមិនត្រូវដែរតែខ្ញុំថាត្រូវគឺគេដឹងថាត្រូវហើយលេខឡាយគេលេខផ្សេងទៅដល់ពេលលេខចេញមកគេត្រូវរហូតត្រូវតែខ្លួនឯងហ្នឹងទេបងប្អូនសមាជិកគេអត់ត្រូវទេត្រូវតែខ្លួនឯងទេសមាជិកខាត់មកប្រាប់ខ្ញុំរហូតអ្នកខ្លះសមាជិកអីគេនោះហើយគេនៅតែមកចូលសមាជិកខ្ញុំទៀតដាក់ស៊ីដាក់ស៊ីគេប្រាប់តែខ្ញុំដាក់ស៊ីដាក់ស៊ីនិយាយបានទេនិយាយប្លុកចឹងហើយដល់ពេលឡាយទៅលេខផ្សេងទៅដាក់លេខសមាជិកកូនក្រុមឲ្យត្រូវហើយបងប្អូនចង់ចូលសមាជិកកូនក្រុមទៅមួយខែ100000លេខត្រូវរាល់ថ្ងៃណានៃតាមពិតអ្នកដែលយកទៅចាក់លេខមិនដែលត្រូវទេអត់ដែលត្រូវទេតែដឹងបានលេខណាតែឲ្យលេខណាត្រូវគេមិនដឹងដែលត្រូវដឹងឲ្យលេខណាទេត្រូវដល់ពេលគេសួរថាលេខមិនឲ្យគេត្រូវឲ្យខ្ញុំអត់ត្រូវប្លុកគេចោលផ្លឹបទទួលសមាជិកថ្មីទៀតសមាជិកចាស់អត់ទទួលទេសមាជិកចាស់ប្លុកចោលបានតែបង់លុយហើយគេដឹងថាគេដឹងថាចេះគេដឹងថាតែបង់លុយហើយឲ្យលេខអត់ត្រូវដឹងតែលើកក្រោយគេលែងចូលទៀតអញ្ចឹងណាអញ្ចឹងហើយមកមួយនេះប្លុកចោលទទួលតែថ្មីមកមួយទទួលថ្មីហើយគេសំដែងថាត្រូវទៅបងប្អូនខ្លះចេះតែជឿគេទៅទៅចូលសមាជិកគេទៅថតទុកមួយបងប្អូនណាថតទុកមួយហើយលេខធំខ្ញុំចែកបងប្អូនលេខធំលេខធំខ្ញុំស្រឡាញ់បែបនេះបងប្អូន23 2 3 9ឬក៏8បងប្អូន2 3យក9ណា2 3 9នេះលេខសំខាន់បងប្អូនណានេះលេខសំខាន់បងខ្ញុំគូសវងឲ្យបងប្អូនណាបងប្អូនយកទៅចាក់យកលុយចាយចាយចូលឆ្នាំទាំងអស់គ្នាណាបើបងប្អូនចាក់ទៅបានលុយទៅធ្វើបុណ្យទៅអាហ្នឹងក៏ខ្ញុំបានបុណ្យបងប្អូនជួយបងប្អូនឲ្យបានត្រូវបានលុយទៅធ្វើបុណ្យដូចផ្ញើលុយបងប្អូនបានទៅធ្វើបុណ្យអញ្ចឹងហើយលឺសូរទាំងហាលវឹបវឹបពីលើហ្នឹងបងប្អូនបើយើងមិនបើកបាច់នេះជោគក្តៅក្នុងបន្ទប់បងប្អូនតែបើកទៅទាំងហាលខ្ញុំវាលឺសូរអាក្រក់អញ្ចឹងវឹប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 លឺដល់ផ្ទះគេអ្នកចិត្តខាងស្រាប់លឺយប់ឡើងយប់ស្ងាត់ទៅលឺសូរវឹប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 ហើយយើងធ្វើម៉េចបើមិនបើកក្តៅចេះទ្រាំស្រាប់ទៅនេះណាបងប្អូនណាលេខនេះគឺអាចយកទៅផ្សងសំណាងលេខបានម៉ោង10កន្លះម៉ោង1កន្លះម៉ោង4កន្លះនិងម៉ោង6កន្លះតែអ្វីនេះខ្ញុំបញ្ជាក់គឺលេខនេះល្អម៉ោង4កន្លះហើយនិងម៉ោង6កន្លះបងប្អូនណាគឺល្អម៉ោង4កន្លះហើយនិងម៉ោង6កន្លះល្អខ្លាំងគឺម៉ោង4កន្លះបើអាចលេងបានចាំលេងតែម៉ោង4កន្លះទៅកុំឲ្យអស់សบายច្រើនកុំឲ្យអស់លុយច្រើនណាកាលណាដែលយើងយកទៅតាមចាក់ម៉ោង10កន្លះម៉ោង1កន្លះដល់ពេលយើងចាក់ទៅបើមានលុយលេងតមិនអីទេបងប្អូនលេងលុយតិចតួចអីត្រឹម100000ជាង200,000អីទៅបងប្អូនចាក់ទៅម៉ោង10ម៉ោង1អត់ត្រូវស៊ីចង់អស់លុយដើមដល់ពេលលេខដែលយើងត្រូវល្អលេងម៉ោង4កន្លះគឺយើងសល់លុយតិចទោះបីជាត្រូវក៏បានតិចអញ្ចឹងបើយកល្អអាចធ្វើអ្វីផ្សេងផ្សេងប្រឡប់ប្រឡប់វាក៏មកអារម្មណ៍នៅឆ្នោតចាំលេងនៅម៉ោង1ម៉ោង4កន្លះល្អហ្មងដល់ម៉ោង4កន្លះបងប្អូនបុកទៅណាខ្ញុំណែនាំបងប្អូនម៉ោង4កន្លះបើបងប្អូនចូលមើលតម្រុយខ្ញុំរៀងយូរដែរហើយខ្ញុំណែនាំបងប្អូនលេងកតុយលេខ3ប៉ុស្3បងប្អូនណាគឺ5303 23គឺបងប្អូនលេងប៉ុស្3 ឯប៉ុស C បងប្អូនលេងកតុយ0កតុយ9គឺមាន5909បងប្អូន5909ខ្ញុំណែនាំបងប្អូនលេងអញ្ចឹងហើយអាចបានគឺយើងអាចលេងទៅនេះគឺ BD BD 59មកបងប្អូនណាបើយើងចាប់តានេះប៉ុសនេះវាបើសិនជាវាមកចូលទាំងអស់បងប្អូនគិតមើលបើយើងវាមកចូលទាំងអស់គឺយើង53យើងប៉ុស B ហើយឧទាហរណ៍ទៅវាចេញអញ្ចេះ53 53ហ្នឹងទៅហើយលេខ3ពីដើមហ្នឹងទៅឧទាហរណ៍មកអញ្ចឹងណាហើយ09អញ្ចឹងទៅអញ្ចឹងហើយអានេះ53នេះប៉ុស B អញ្ចឹងអានេះវាបូកមក D បងប្អូន D យល់ទេប៉ុស D យល់អានេះវាប៉ុស D 59គឺប៉ុស D 53គឺប៉ុស B អញ្ចឹង09ប៉ុស C ឧទាហរណ៍វាមកអញ្ចឹងគឺយើងផ្ទុកបងហ្នឹងបងប្អូនមកអញ្ចឹងគឺផ្ទុកបង100ខ្ញុំបើបងប្អូនអត់បានមើលទេមើលទៅរូបទេឃើញញ៉ៃញ៉ៃដល់ស្អីស្អីស្អីលេខបើបងប្អូនបានស្ដាប់ទៅលេខខ្ញុំយល់ខ្លះខ្លះហើយហ្នឹងបងប្អូនគឺមានតែប៉ុណ្ណេះបងប្អូនថ្ងៃនេះយើងព្រឹកដែរបងប្អូនណាមកជួបគ្នាអរគុណបងប្អូនបានទស្សនា30នាក់ជាងដែរអរគុណច្រើនណាជូនពរបងប្អូនដែលបានមកចូលមើល live ខ្ញុំនេះជូនពរបងប្អូនបានត្រូវទាំងអស់ត្រូវទាំងលេខតូចទាំងលេខធំតែបើខុសពីលេខនេះគឺចូលលេខសេវាខ្ញុំបងប្អូនគឺផ្ទុះបងហើយនេះខុសពីលេខនេះតែបើថាចេញលេខនេះក៏ចូលលេខសមាជិកខ្ញុំដែរប៉ុន្តែគាត់ថាលេខសេវាអាចនឹងឆាសឆាបន្តិចបន្តិចពួកឯលេខខ្ញុំយកវាមានមួយលេខខ្ញុំលាក់មួយលេខខ្ញុំមកយកមកដាក់នេះណាហើយខ្ញុំយកទុកលេខហ្នឹងខ្ញុំដាក់ឲ្យលេខសេវាណាជូនពរបងប្អូនសំណាងល្អហេងហេងបងប្អូនបើកលុយពេញពេញដៃទាំងអស់គ្នាណាអរគុណច្រើនសៀមអ្នកមួយអរគុណច្រើនអរគុណច្រើនណាជួបគ្នាស្អែកទៀតបងប្អូនជួបគ្នាស្អែកទៀតបាយបាយ។